nơi bệ để dương bị bạ chất pro sân bởi dương nơi mình ánh lúc tra tại dương chia mà để ai cột cột ở rong luôn ai bàn bà sân dương mình ai cột cột ở rong luôn ai bàn tê vì aiมีครูธนะจำพวกการสำหรับจัดหรือก่อการเกิดขึ้นอย่างคล้ายการเกิดขึ้นอย่างสลองสลอยนามวยการจะกรบกรองอารมณ์คนไอ้มีในทางยังจะเกิดพิจารณาจะเตรีให้เพื่อการสำหรับจัดบานตรมเตรหรือถ้าไปยังมันตอนจะเกิดพิจารณาเตยังไอ้กรบกรองอารมณ์คนไอ้ท่ายังนั่งมันทั่วเอฟได้ปัญหาไปยังเชื่อมนุษย์ได้มันไอ้กรบกรองอารมณ์คนไอ้ในเป็ดได้ยังมีการลำบากในขนมจัดยังมันกลัวนาในแต่ในไอ้ทีพี่โปรเป็นนู้ยังไอ้ยังเกิดขึ้นอย่างไวมวยสลองดอกสลองเต้จัดไปยังวิสลอยดอกสลอยเต้ยังไอตัดเฟือเรื่องเด็กปะแต่น้อมไอวินเนี่ยแต่น้อมไออันตรายแต่น้อมไอกรุธนะเรื่องการเกิดเคยរបស់យើងវាគ្រោះថ្នាក់គំនិតរបស់យើងវាអាចជាគំនិតល្អវាអាចជាគំនិតអាក្រក់គំនិតជាអាវុធមុខពីរបើសិនជាគំនិតល្អវានាំឲ្យយើងប្រសើរបើសិនជាគំនិតអាក្រក់វានាំឲ្យយើងអន្តរាយហើយគ្រោះថ្នាក់ដ៏ធំបំផុតនៅក្នុងជីវិតគឺតែងតែកើតឡើងអំពីការគិតខុសនឹងឯងគឺតែងតែកើតចេញមកពីការគិតខុសឥតកែប្រែគិតខុសអត់មានទីប្រឹក្សាគិតខុសហើយសម្រេចចិត្តយ៉ាងលឿនស្លោយសុភាសិតរបស់ខ្មែរយើងក៏ធ្លាប់បានពោលដែរថានៅម្នាក់ឯងឲ្យប្រយ័ត្នគំនិតនៅជាមួយមិត្តឲ្យប្រយ័ត្នវាចាប្រយ័ត្នគំនិតបានសេចក្តីថានៅម្នាក់ឯងចង្កាយយើងគិតខុសនៅពេលដែលយើងមិនទាន់ខ្លាយទៅជាអ្នកដែលមានការត្រិះរិះពិចារណាឬក៏មូលដ្ឋាននៃការគិតគឺយើងចេះតែគិតដេះដាស់យល់ឃើញទៅតាមអ្វីដែលយើងគិតក្នុងសភាពខ្ចីគំនិតគិតអ្វីតែមួយជ្រុងគិតមិនបានគ្រប់ជ្រុងជ្រោយគិតតែមួយជ្រុងហើយស្លង់ទៅធ្វើវាយ៉ាងលយលឿនអញ្ចឹងការគិតដែលមិនទាន់មានការយល់ដឹងជ្រៅជ្រះច្បាស់លាស់ប្រកបដោយចក្ខុវិស័យវែងឆ្ងាយនោះវានាំឲ្យគំនិតរបស់យើងនេះជំរុញឲ្យយើងធ្វើសកម្មភាពហើយសកម្មភាពនោះជាសកម្មភាពខុសដែលនាំឲ្យយើងអន្តរាយហើយការដែលថានៅជាមួយមិត្តឲ្យប្រយ័ត្នវាចានៅជាមួយមិត្តយើងបានដឹងហើយថាមិត្តភ័ក្តិយើងច្រើនគេមានរឿងរ៉ាវផ្សេងគ្នានៅក្នុងចិត្តរបស់គេដែលមិនបានបញ្ចេញមកខាងក្រៅឲ្យយើងបានដឹងបានយល់បានឃើញទេអញ្ចឹងការនិយាយរបស់យើងវាប៉ះពាល់ទៅដល់គេដោយអចេតនាដែលនាំឲ្យគេអន់ចិត្តឬដែលនាំឲ្យគេស្អប់យើងឬខឹងនឹងយើងឧទាហរណ៍ថានៅក្នុងចំណោមមនុស្ស10នាក់នៅក្នុងចំណោមមនុស្ស10នាក់ហ្នឹងយើងមិនបានដឹងទេថាអ្នកណាម្នាក់កំពុងតែមានបញ្ហាខាងផ្លូវចិត្តកើតចិត្តប្រច័ណ្ឌប្តីឧទាហរណ៍ហើយស្រាប់តែយើងនិយាយអំពីរឿងប្រច័ណ្ឌប្តីហ្នឹងដល់និយាយទៅប៉ះពាល់ដល់គាត់ប៉ះពាល់ដល់គាត់ដែលយើងមិនមានចេតនាហើយការប៉ះពាល់នេះវាអាចធ្វើឲ្យមានការរង្គោះរង្គើឬក៏ខ្នាក់ខ្នងចិត្តចឹងហើយនៅចំពោះមិត្តនៅចំណោមមិត្តគឺថាឲ្យយើងប្រយ័ត្នវាចារបស់យើងវាដូចជាមុខព្រួយដែលបាញ់បញ្ចេញទៅចឹងដូចសត្វហើមមួយវងនៅលើមេឃសត្វហើមមួយវងនោះរាប់ពាន់រាប់ម៉ឺនក្បាលហើយយើងបាញ់ព្រួយទៅបិទភ្នែកទៅតម្រង់ហ្វូងសត្វនោះទៅវាអាចត្រូវសត្វណាមួយចឹងនៅក្នុងចំណោមមហាជនឬក៏ក្នុងចំណោមមិត្តភ័ក្តិទោះជាថាយើងមិនបានដឹងថាអ្នកនេះមានរឿងអីអ្នកនោះមានរឿងអីក៏ដោយប៉ុន្តែនៅពេលដែលយើងនិយាយទៅវាអាចនឹងប៉ះពាល់រឿងគេដល់ប៉ះពាល់រឿងគេកើតទៅជាចំនួនកើតទៅជាបញ្ហាឥឡូវនេះយើងមិននិយាយអំពីរឿងវិចារនៅក្នុងចំណោមមិត្តទេប៉ុន្តែយើងនិយាយអំពីការប្រើគំនិតនៅក្នុងចំណោមម្នាក់ឯងនៅពេលដែលយើងកំពុងតែពិបាកចិត្តឬមានបញ្ហាផ្លូវចិត្តយើងកំពុងតែឯកោក្នុងចិត្តឯកាក្នុងចិត្តបើសិនជាយើងជាមនុស្សចេះដឹងជាមនុស្សចេះគិតវាមិនថ្មីទេមួយទៀតប្រសិនបើយើងជាមនុស្សដែលអាចគ្រប់គ្រងអារម្មណ៍ខ្លួនឯងក៏មិនអីដែរតែបើយើងជាមនុស្សដែលមិនចេះគ្រប់គ្រងអារម្មណ៍ខ្លួនឯងហើយមិនចេះគិតទៀតនោះវាអាចនឹងនាំឲ្យយើងទៅធ្វើនៅអ្វីផ្ដេសផ្ដាសដោយការគិតខ្លីអាចសម្លាប់ខ្លួនអាចសម្រេចចិត្តធ្វើនេះអាចសម្រេចចិត្តធ្វើនោះអាចសម្រេចចិត្តដែលធ្វើរឿងមិនគប្បីធ្វើរឿងមិនប្រពៃធ្វើរឿងដែលអន្តរាយធ្វើរឿងដែលចង្រៃចឹងនៅពេលដែលយើងមានបញ្ហាពិបាកចិត្តយើងកុំគួរនៅម្នាក់ឯងអីយើងគួរតែនៅជាមួយគ្រួសារឪពុកម្ដាយឬក៏មានទីប្រឹក្សាឬក៏មិត្តភ័ក្តិហ្នឹងគឺជាមិត្តភ័ក្តិដែលអូសទាញគ្នាចេញអំពីអំពើអបាយមុខផ្សេងទៀតមិនមែនជាមិត្តភ័ក្តិដែលជំរុញគ្នាចូលទៅក្នុងអំពើអបាយមុខទេអ្នកខ្លះឃើញយើងពិបាកចិត្តជំរុញបន្ថែមឲ្យទៅធ្វើរឿងអាក្រក់អាក្រៃអ្នកខ្លះចេះលើកទឹកចិត្តយើងចេះបញ្យល់ចេះណែនាំយើងចេះផ្ដល់ប្រឹក្សាដល់យើងដូច្នេះយើងគួរតែជ្រើសរើសយកមិត្តភ័ក្តិឬក៏ក្នុងចំណោមគ្រួសារក្តីក៏យើងត្រូវស្ដាប់បង្គាប់អ្នកណាដែលជាអ្នកដែលមានមូលដ្ឋានក្នុងការត្រិះរិះពិចារណាស្ដាប់គេស្ដាប់ឯងឲ្យបានច្រើនកុំឲ្យនៅម្នាក់ឯងអណ្ដែតអណ្ដូងកាន់តែខ្ពស់ទៅឬក៏កាន់តែធ្លាក់លងជ្រៅទៅដល់ចេញមកនៅជាមួយនឹងអ្នកជិតខាងគ្រួសារមិត្តភ័ក្តិដែលមានការអូសទាញនឹងលើកទឹកចិត្តយើងបញ្យល់ណែនាំយើងវានឹងធ្វើឲ្យយើងបានធូរស្បើយឬថាបើទោះជាថាมันបានធ្វើឲ្យយើងធូរស្បើយក៏គេអាចនឹងហាមឃាត់យើងនៅពេលដែលយើងធ្វើអីផ្ដេសផ្ដាស
ហើយតាមរយៈពេលវេលាវានឹងជួយបន្សាយយើងបន្សាបបន្សាយនៅអារម្មណ៍អាក្រក់ឬក៏ចិត្តអាក្រក់ដែលកើតឡើង